នេះជាការយល់ឃើញរបស់សាធារណជនមួយចំនួនដែលពីមុនមកគាត់គិតថាសកលជាឡាយភូមិមន្តចសបៈនេះក៏យងគាត់គិតថាមានពាក្យសិល្បៈខាងចុងណាបាក់ខាងចុងគាត់គិតថាកន្លែងនេះជាឆ្លែងរួមជ្រៀងកន្លែងអីទៅប៉ុណ្្នឹងទេគាត់ប៉ុន្តែតាមពិតយើងទីនេះយើងបដិបត្តិមិនមែនតែសំដៅទៅលើកាត់សិល្បៈរួមជ្រៀងមុខទេគឺយើងមានការបដិបត្តិផ្នែកវិទ្យាសាស្ត្រពាក់ព័ន្ធឧទាហរណ៍ផ្នែកស្ថាបត្យកម្មផ្នែកបុរាណវិទ្យាផ្នែកសូនរូបផ្នែកសូនរូបនេះដូចខ្ញុំបានបញ្ជាក់អញ្ចឹងគឺមានផ្នែកតុបតែងលម្អស្ថាបត្យកម្មគំនូរចិត្តកម្មនេះនឹងហៅគំនូរសាគមនិគមគឺពាក់ព័ន្ធនឹង Digital តែម្ដងស្ថាបត្យកម្មពាក់ព័ន្ធនឹង Digital ពាក់ព័ន្ធនឹងស្អីទាំងអស់ហ្នឹងហើយជាវិទ្យាសាស្ត្របុរាណវិទ្យាយើងសិក្សាផ្នែកបុរាណវិទ្យាផ្នែកកំណាយស្រាវជ្រាវយើងសិក្សាអំពីការវិភាគកំណត់អាយុកាលស្ថានីយបុរាណការវិភាគឆ្អឹងសត្វវិភាគឆ្អឹងមនុស្សវិភាគលំអងផ្កាបញ្ហាសិលាចារឹកអីទាំងអស់សុទ្ធតែតាក់ទងនឹងវិទ្យាសាស្ត្រអស់អញ្ចឹងប្រឡាយនេះប្រហែលជាគាត់អត់បានយល់ទូលំទូលាយអំពីសកលជាឡាយភូមិមន្តចិត្តសិល្បៈរបស់យើងអញ្ចឹងគាត់ផ្ដោតតែទៅលើការរួមច្រៀងភ្លេងតន្ត្រីហ្នឹងទៅហ្នឹងជាការយល់ច្រឡំប៉ុន្តែយើងតែងតែធ្វើការផ្សព្វផ្សាយឲ្យគាត់យល់ដឹងអំពីបញ្ហាហ្នឹងច្រើនហើយច្រឡំមកអញ្ចឹងអ្នកខ្លះក៏គាត់យល់អ្នកខ្លះក៏គាត់នៅតែចាត់ទុកថាជាការលេងសើចយកមកនិយាយលេងសើចប៉ុន្តែតាមពិតគាត់យល់ខ្លះដែរមិនថាអត់សោះទេបាទចុងក្រោយនេះយើងឃើញថាប្រទេសយើងដែលជាប្រទេសកំពុងអភិវឌ្ឍយើងឃើញថាហេដ្ឋារចនាសម្ព័ន្ធមានការកើតឡើងច្រើនពិសេសក្នុងវិស័យសំណង់នេះតែម្ដងយើងឃើញនិស្សិតផ្នែកស្ថាបត្យកម្មមានការកើនឡើងច្រើនគឺនិស្សិតបានមកចុះឈ្មោះចូលរៀននឹងច្រើនបើធៀបជាមួយនឹងមហាវិទ្យាល័យផ្សេងផ្សេងហើយបន្ទាប់ពីស្ថាបត្យកម្មមកគឺមហាវិទ្យាល័យសិល្បៈសូនរូបដែលមានជំនាញតុបតែងលម្អស្ថាបត្យកម្មពីព្រោះកាលណាយើងសង់អគាររួចរាល់ហើយអគារស្អាតវាត្រូវការតុបតែងផ្នែកខាងក្នុងឲ្យកន្លែងធ្វើការនឹងវាស្អាតមានភាពទាក់ទាញអីចឹងវាត្រូវការតុបតែងផ្នែកខាងក្នុងឲ្យមានបានល្អអញ្ចឹងយើងមានបរិញ្ញាបត្រផ្នែកហ្នឹងហើយក្រៅពីហ្នឹងគឺយើងមានផ្នែកគំនូរសារគមនាគមន៍ដែលតាក់ទងទៅនឹងការផ្សាយពាណិជ្ជកម្មការផ្សព្វផ្សាយផលិតផលធ្វើម៉េចការរចនាផ្លាកសញ្ញាផលិតផលហ្នឹងឲ្យវាមានភាពល្អមានភាពតាក់ទាញហ្នឹងគឺយើងរៀនផ្នែកខាងហ្នឹងក៏ច្រើនដែរហើយដោយឡែកផ្នែកគំនូរចិត្តកម្មនិងចម្លាក់យើងឃើញមានចំនួននឹងតិចដោយសារផ្នែកនេះតាមខ្ញុំសិក្សាស្រាវជ្រាវទៅប្រទេសផ្សេងផ្សេងក៏មិនសូវចាប់អារម្មណ៍ដែរមិនដូចតែមេតាយើងនេះមានតែប្រទេសជិតខាងយើងក៏មិនសូវមាននិស្សិតចាប់អារម្មណ៍ព្រោះកិច្ចការចម្លាក់កិច្ចការគំនូរនេះវាដោយសារវាមិនសូវមានការឲ្យតម្លៃឥឡូវហ្នឹងក៏គេផ្ដោតទៅលើគំនូរ Digital គំនូរ AI យ៉ាងទៅណាប៉ុន្តែគំនូរដែលគូចិត្តកម្មគូដៃនេះវាត្រូវការប្រើពេលយូរហើយមានការចាត់ចែងអំណត់ឲ្យទៀមទានៅទីកសលហើយបើសិនជាគាត់គូបានស្អាតតម្លៃរបស់គាត់ក៏ថ្លៃដែរសូមឲ្យសាធារណជនយល់ឲ្យបានច្បាស់ពាក់ព័ន្ធនឹងសកលវិទ្យាល័យភូមិន្ទចសបៈមានន័យថាយើងមិនមែនបដិបត្តិតែផ្នែកលបាំផ្នែកចម្រៀងផ្នែកតន្ត្រីទេគឺយើងមានបដិបត្តិផ្នែកវិជាសាស្ត្រដែរពាក់ព័ន្ធជាមួយនឹង STEM នេះដែលយើងហៅ STEM នឹងយើងមានផ្នែកស្ថាបត្យកម្មនគររូបនីយវិជានេះដែលយើងតាក់ទងការរៀបចំក្រុងតាក់ទងសំណង់ហើយសាលារបស់យើងនេះគឺល្បីល្បាញផ្នែកស្ថាបត្យកម្មដោយសារយើងសិក្សាស្ថាបត្យកម្មដែលយើងរក្សានៅសំណង់ស្ថាបត្យកម្មបែបបុរាណយើងរក្សាបាននៅសំណង់ប្រពៃណីដែលយើងអត់ចោលទេកន្លែងនេះហើយដែលយើងរក្សាបានសំណង់ប្រពៃណីនេះឯងដែលជឿឲ្យយើងល្បីល្បាញ